ជម្រាបសួរបងប្អូនប្រិយមិត្តទាំងអស់គ្នានៅក្នុងវេលាអាត្មានេះ Channel Sok Hay Reader នឹងធ្វើការដកស្រង់នៅអត្ថបទព័ត៌មានកីឡាជាតិមួយដែលនិយាយទាក់ទងទៅនឹងវិស័យប្រដាល់គុនខ្មែរក្នុងកម្មវិធីកម្ពុជាសង្វៀនគុនខ្មែររបស់ស្ថានីយ៍ទូរទស្សន៍ CNC គឺជាជំនួបរវាងកីឡាករលឿនបញ្ញាដែលត្រូវជួបជាមួយនឹងកីឡាករបាទ Jenina នៅថ្ងៃសៅស្អែកនេះហើយបាទគឺនៅពេលព្រឹកចឹងសំណួរអរំបងប្អូនប្រិយមិត្តទាំងអស់គ្នាទៅតាមដាននៅអត្ថបទព័ត៌មានកីឡាប្រដាល់គុនខ្មែរមួយនោះទាំងស្រុងដូចតទៅលន់បញ្ញាថាប៉ាយេនីណាចំណេញសមត្ថភាពកើនឡើងបន្ទាប់ពីបដូរកីឡាករឡងសំណាងត្រឹមទឹក3ក្នុងការប្រកួតកាលពីសប្តាហ៍មុនអ្នកប្រដាល់គុនខ្មែរវ័យក្មេងលន់បញ្ញាបន្តប៉ះជើងខ្លាំងប្រចាំប្រទេសដែលបំបាក់កីឡាករខ្លាំងៗជាច្រើនគឺយ៉ាងនេះណាក្នុងកម្មវិធីកម្ពុជាសង្វៀនគុនខ្មែរថ្ងៃសៅរ៍សប្តាហ៍នេះកូនសិស្សរបស់លោកធុនសុភីបានបញ្ជាក់ថាការប៉ះកីឡាករល្អៗរួចគេពេញចិត្តនឹងប្រកួតដោយមិនខ្លាចរអាពីព្រោះធ្វើឲ្យយើងមានសមត្ថភាពកាន់តែឡើងទៅខាងមុខសម្រាប់ការប្រកួតនេះរួចគេនៅតែត្រៀមបានល្អលន់បញ្ញាបន្ថែមថាមិនមានអារម្មណ៍ខ្លាចរអាអ្វីនោះទេពីព្រោះធ្លាប់ប៉ះជើងខ្លាំងច្រើនណាស់មកហើយដូចជាផលសផុនឡាយចត្រាសួនចន្ទនេះនិងមឿនសុកហុចនិងចុងក្រោយទើបឈ្នះឡងសំណាងប៉ុន្តែយ៉ាងណាយ៉ាងណាជាកីឡាករមានក្បាច់ល្អម្នាក់ដែលមិនទាន់មាននរណាឈ្នះគេបានឡើយសូមបញ្ជាក់ថាលំបញ្ញានឹងត្រូវប៉ះកីឡាករយ៉ាងណាជាលើកដំបូងដែលធ្វើឡើងនៅថ្ងៃសៅរ៍ទី31ខែតុលាឆ្នាំ2020នេះក្នុងកម្មវិធីកម្ពុជាសង្វៀនគុនខ្មែរដែលចាប់ផ្ដើមប្រកួតពីម៉ោង 8:30 នាទីព្រឹកនឹងមានការផ្សាយផ្ទាល់តាមរយៈទូរទស្សន៍ CTN, CNC និង MyTV ដូច្នេះបងប្អូនប្រិយមិត្តដែលជាអ្នកគ្រប់គ្រងនៅវិស័យកីឡាប្រដាល់គុនខ្មែរបានជ្រាបរួចមកហើយអំពីការលើកឡើងរបស់កីឡាករលំបញ្ញានៅពេលដែលជួបជាមួយនឹងកីឡាករយេនីណាគាត់ថាគឺជាបាទផលចំណេញមួយសម្រាប់គាត់គឺធ្វើឲ្យគាត់នឹងកាន់តែមានសមត្ថភាពកាន់ឡើងនិងទទួលបាននូវបទពិសោធន៍ថ្មីជាច្រើនក្នុងការប្រកួតជាមួយនឹងកីឡាករជើងខ្លាំងបាទលំដាប់ប្រទេសបាទដូចជាកីឡាករយេនីណានេះឯងអញ្ចឹងសូមបងប្អូនប្រិយមិត្តអ្នកគ្រប់គ្រងនៅវិស័យកីឡាប្រដាល់គុនខ្មែរក៏ដូចជាអ្នកគ្រប់គ្រងនៅកីឡាករទាំងពីររូបទាំងបញ្ញាទាំងឌីណាក៏ពីរងចាំតាមដានទស្សនាចាប់ពីវេលាម៉ោង 8:30 នាទីព្រឹកថ្ងៃសៅរ៍ថ្ងៃនេះដែលមានការផ្សាយបាទបន្តដល់ទៅ3ប៉ុស្តិ៍នោះគឺមានទាំងទូរទស្សន៍ CTN CNC ហើយនិង MyTV ខ្ញុំបាទក៏សូមបញ្ចប់នៅអត្ថបទព័ត៌មានកីឡាប្រដាល់គុនខ្មែរមួយនេះត្រឹមតែប៉ុណ្ណេះហើយជាចុងក្រោយសូមបងប្អូនប្រិយមិត្តកុំភ្លេចជួយចុច Subscribe និងដាក់សញ្ញាកណ្ដឹងម្នាក់មួយផងដើម្បីទទួលបាននូវវីដេអូថ្មីនិងភ្លាមៗមើលគេពី Channel Sok Hay Reader សូមអរគុណសម្រាប់ការទស្សនាសូមជម្រាបលា